ចាំយ៉ាងម៉េចគ្មានផ្លូវដើរទេឬក៏ចាំមានបញ្ហាមិនដឹងថាអ្នកណាចាំមានបញ្ហាប្រកបកុំធ្វើរក្រន់បើពេកទោះជាបងមានឈ្មោះជាប្រពន្ធដើមមែនក៏ដោយតែក៏មិនមែនមានន័យថាបងមានសិទ្ធិរារាំងមិនឲ្យខ្ញុំជួបភិលាយម៉ាក់ហើយនិយាយដល់ផ្លូវដល់ផ្លូវម៉ាក់នឹងយាយបណ្ដាយបានគ្នាក៏ថាឯងគួរតែបញ្ចប់ធំនឹងណាតាន់គ្រប់យ៉ាងវាអត់តាន់វែងឆ្ងាយឯងមិនចេះដល់ស្អីឲ្យបងសុំតូលីសាដែលកន្លងមកបងសម្ដីធួនជាមួយនឹងលីសាហើយបងសង្ឃឹមថាលីសានឹងកាប់ចិត្តបានឆាប់ឆាប់ស្រឡាញ់ខ្លាំងប៉ុណ្ណាក៏បងនៅតែទៅចោលអូនចាំពិតជាប្រកាន់សម្ដែងមែនសម្ដែងនឹងមែនតើអញ្ចឹងនេះគ្រាន់តែសោមផងប្រកាន់ប៉ុណ្ណឹងហើយទ្រាំទៅចូលថតទៀតតែប្រកាន់ខ្លាំងជាងនឹងទៀតមានតារាងតួឯកភាគទី51